ជម្រាបសួរពុកម៉ែបងប្អូនកន្លងមកពុកម៉ែបងប្អូនតែងតែជឿជាក់និងធ្លាប់បានប្រើជីសរីរាង្គ organic ប្រភេទជីម្សៅជ្រែកដី organic និង 3 Plus organic ហើយមានប្រភេទសរាយសមុទ្រ Super Green ហើយមានប្រភេទជីទឹកបំពន់ទៅលើការលូតលាស់បំពន់ទៅលើផ្លែជំនួយគ្រាប់ជំនួយមើមកើនរសជាតិថែមទៀតអញ្ចឹងឯងទាំងអស់គ្នាឥឡូវនេះ ពុកម៉ែបងប្អូនតាមដានជាមួយខ្ញុំទាំងអស់គ្នាថាអំពៅនេះឯបងប្រុសបានប្រើជីបំពន់បាទជម្រាបសួរបង បាទបាទ បាទបងសុំជួយបញ្ជាក់តិចណាឥឡូវអំពៅបងកន្លែងនេះអាយុដាំបានប៉ុន្មានហើយតាំងពីពេលដាំមកដល់ពេលនេះ ដូចជាបានជាង2ខែបង ជាង2ខែណាបងណោះ បាទជាង ហើយអំពៅកន្លែងនេះមានចំនួនប្រហែលហាត់ដែរបង អំពៅនេះជាង3ហាត់បង ជាង3ហាត់ណា បាទ បងបងកត់សម្គាល់ឃើញថានៅពេលដែលយើងប្រើទៅឥឡូវអំពៅរបស់បងនេះឃើញថាវាការលូតលាស់របស់វាបងមានចាប់អារម្មណ៍យ៉ាងម៉េចដែរបង បាទវារៀងលូតលាស់លឿនបាទរួមទៅខ្ញុំចុះផ្ទាល់កាលដែលខ្ញុំ បាទបាទ ប្រើវាគល់វាធំធំល្អណា បាទបាទ បាទដើមវាថ្លោះ បាទ បាទដើមវាថ្លោះគល់វានោះវាវាអត់ដូចយើងស្រែដែលយើងធ្វើធម្មតាអញ្ចឹងណា បាទបាទ បាទ យើង វា ដូច បែក យើងប្រើ គុំ ជីគីមីជីគ្រាប់ធម្មតាទេ បាទហ្នឹងហើយ ដល់ពេល យើង ប្រើជីម្សៅនេះទៅបែកកូនបែកគុំ បាទបែកគុំធំធំណា បាទបាទ បើខ្ញុំធ្លាប់ប្រើវាអញ្ចឹងមែន បាទបងបាទអញ្ចឹងរហូតដល់ជាក់ស្ដែងបងឃើញប្រើទៅលើដំណាំស្រូវល្អបានផលហើយបានបងមានជឿជាក់យកមកប្រើទៅលើដំណាំអំពៅបន្តទៀតណាបងអ្វីដែលកាន់តែច្បាស់ឃើញថាអំពៅនេះមើលទៅបងគិតថាមានទំនុកចិត្តទៅលើជីនេះប្រមាណភាគរយដែរបងបើថារឿងល្អគុណភាពវិញណា បើខ្ញុំធ្លាប់ប្រើខ្ញុំឲ្យ99%តែ អញ្ចឹងណាបងណា បាទ បាទបាទនេះគឺសុំថាយើងនិយាយតែពាក្យពិតទេមិនឲ្យ បាទ បងនិយាយព្រលឹះអីទេណាបងណា បាទបាទ